ងញៀនជាង400,000គ្រាប់ប្រភេទមេតង់ហ្វេតាមីនបំរុងឆ្លងចូលកម្ពុជាតាមច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតត្រូវបានតម្រួតថៃចាប់បានគ្រឿងញៀនជាង400,000គ្រាប់ប្រភេទមេតង់ហ្វេតាមីនបំរុងឆ្លងចូលកម្ពុជាត្រូវបានតម្រួតថៃចាប់បាននៅវេលាម៉ោង 6:30 នាទីថ្ងៃទី3ខែកញ្ញាឆ្នាំ2024នៅច្រកទ្វារព្រំដែនអន្តរជាតិខ្លងលាក់ខេត្តស្រះកែវប្រទេសថៃឈមនឹងច្រកទ្វារអន្តរជាតិប៉ោយប៉ែតខាងកម្ពុជាពលរដ្ឋខ្មែរស៊ីឈ្នួលអូររទេសដឹកអីវ៉ាន់ភីវទេសចរប្រចាំនៅច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតខ្លងលាក់បានប្រាប់ឲ្យដឹងថាមុនពេលតម្រួតថៃខាត់ចាប់បានគ្រឿងញៀនមានបរិសជនជាតិថៃម្នាក់បានបើកឡានមកចតនៅចំណតក្បែរច្រកអន្តរជាតិខ្លងលាក់ខាងភៀកគីថៃបានទម្លាក់វ៉ាលីចំនួន3រួចជនជាតិថៃម្នាក់នោះបានប្រាប់ឲ្យជនជាតិខ្មែរដែលជាកម្មករអូររទេសឲ្យដឹកអីវ៉ាន់វ៉ាលីរបស់ខ្លួនយកឆ្លងតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតបំណងចូលមកក្រុងប៉ោយប៉ែតប្រទេសកម្ពុជាប្រភពដដែលបានប្រាប់ឲ្យដឹងទៀតថានៅពេលលើកវ៉ាលីធ្ងន់ពេកលើកដាក់រទេះមិនរួចក៏ហៅគ្នាមកជួយលើកហើយឆ្ងល់ហេតុអ្វីវ៉ាលីខោអាវធ្ងន់ខុសពីធម្មតាក៏បើកមើលឃើញកញ្ចប់សង្ស័យគ្រឿងញៀនទើបរាយការណ៍ប្រាប់ដំរួតថៃចាប់តែម្ដងហើយក៏បានហៅកម្មករអូររទេះទៅសួរនាំនិងរកឃើញគ្រឿងញៀនប្រភេទមេតាមហ្វេតាមីនចំនួន3វ៉ាលីចំណែកជនជាតិថៃដែលជួលឲ្យកម្មករខ្មែរអូររទេះនោះបន្ទាប់ពីនិយាយជាមួយកម្មករអូររទេះហើយក៏ដើរឆ្លងចូលមកខាងទឹកដីកម្ពុជាមុនបាត់ស្រមោលតែម្ដងប្រភពពីសមត្ថកិច្ចថៃបានឲ្យដឹងថាថ្នាំញៀនដែលឃាត់នៅច្រកទ្វារព្រំដែនអន្តរជាតិខ្លងលាក់បំរុងនាំចូលមកកម្ពុជានោះមានទម្ងន់200គីឡូក្រាមមានគ្រឿងញៀនប្រភេទមេតង់ហ្វេតាមីនចំនួន400,000គ្រាប់ខណៈនេះកំពុងសួរនាំកម្មករអូររទេសនិងឆែកមើលកាមេរ៉ាសវត្ថិភាពស្រាវជ្រាវកំណត់អត្តសញ្ញាណជនសង្ស័យដើម្បីតាមចាប់ខ្លួនមកអនុវត្តច្បាប់រាយការណ៍ពីនាងខ្ញុំស្វណ្ណី TV5 Online News